ទរទស្សនិកជនជាទីគោរពក្រោយពីមានព័ត៌មានថាលោកដូណាល់ត្រាំសម្រេចអនុញ្ញាតការបង្កើនពន្ធលើទំនិញនាំចូលពីចិនទីក្រុងប៉េកាំងចេញមុខព្រមាននិងវាយបកភ្លាមៗក្រោយពីមានសេចក្តីរាយការណ៍ថាប្រធានាធិបតីលោកដូណាល់ត្រាំបានអនុញ្ញាតការដំឡើងពន្ធកម្រិតខ្ពស់លើទំនិញទំហំជាទឹកប្រាក់ប្រមាណ50ពាន់លានដុល្លារដែលនាំពីចិនទៅអាមេរិកនោះរដ្ឋាភិបាលទីក្រុងប៉េកាំងបានចេញមុខប្រតិកម្មភ្លាមៗថានឹងឆ្លើយតបទៅវិញយ៉ាងស័ក្តិសមប្រសិនបើវាធ្វើឲ្យចិនរងគ្រោះខ្លាំងនេះបើតាមការដកស្រង់ការផ្សាយចេញពីសារព័ត៌មានរុស្ស៊ី Sputnik នៅរុស្ស៊ីថ្ងៃសុក្រទី15ខែមិថុនាឆ្នាំ2018នៅព្រឹកថ្ងៃទី15ខែមិថុនាឆ្នាំ2018ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំត្រូវគេរាយការណ៍ថាបានផ្ដល់ការអនុញ្ញាតដល់គម្រោងដំឡើងពន្ធលើផលិតផលនាំចូលរបស់ចិនគិតជាទំហំទឹកប្រាក់ប្រហែល50ពាន់លានដុល្លារហើយបញ្ជីនៃមុខទំនិញដែលនឹងទទួលរងការបង្កើនពន្ធនឹងត្រូវបញ្ចេញនៅថ្ងៃសុក្រសប្តាហ៍នេះវេលានៅអាមេរិកឆ្លើយតបនឹងសេចក្តីរាយការណ៍នេះអ្នកនាំពាក្យក្រសួងការបរទេសចិនលោកហ្គេងស៊ុងបានប្រមានថាទីក្រុងប៉េកាំងនឹងចាត់វិធានការឆ្លើយតបវិញភ្លាមៗដើម្បីការពារខ្លួនឯងប្រសិនបើការដំឡើងពន្ធរបស់អាមេរិកប៉ះពាល់ដល់ផលប្រយោជន៍ជាតិចិនគួរជំរាបថាភាពតានតឹងរវាងចិននិងសហរដ្ឋអាមេរិកបានកើនឡើងកម្ដៅខ្លាំងក្នុងរយៈពេលប៉ុន្មានខែកន្លងទៅនេះខណៈប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានគម្រាមបង្កើនពន្ធក្នុងកម្រិតខ្ពស់លើផលិតផលនាំចេញពីចិនទៅកាន់សហរដ្ឋអាមេរិកហើយជាការឆ្លើយតបទីក្រុងប៉េកាំងបានសន្យាថានឹងធ្វើការវាយបកទៅវិញប្រឆាំងនឹងផលិតផលនាំចេញរបស់អាមេរិកចូលមកក្នុងចិនជាមួយតម្លៃដ៏ស័ក្តិសមនឹងគ្នាហើយកិច្ចខិតខំប្រឹងប្រែងនិងបដិញ្ញាទាំងប៉ុន្មានដែលធ្វើឡើងក្នុងកិច្ចចរចារវាងគ្នានាពេលកន្លងទៅនេះនឹងត្រូវបោះបង់ចោលទៅវិញឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com